អីមឹកជាទីមេត្រីថ្ងៃនេះក្រសួងសុខាភិបាលបានតររកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន885នាក់ខណៈអ្នកជាសះស្បើយមានចំនួន781នាក់ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី4ខែមិថុនាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន885នាក់ខណៈអ្នកជាសះស្បើយចំនួន781នាក់បានជាសះស្បើយ សោមជំរាបថាគិតត្រឹមប្រកថ្ងៃទី4ខែមិថុនាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លង COVID-19 សរុបមានចំនួន33,075នាក់ក្នុងនោះអ្នកជាសះស្បើយមានចំនួន25,544នាក់និងស្លាប់សរុបកើនដល់242នាក់ចានៅថ្ងៃនេះក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីទៀតហើយគឺមាន886នាក់ គណៈដែលអ្នកជាសះស្បើយពីជំងឺដល់កាយសុខហាងនេះមានចំនួន781អ្នកដែលចំនួននេះច្រើនគូអោយសบายចិត្តមែនតើតੂបីជាបែបនេះក្តីប៉ុន្តែបងប្អូននៅតែបន្តការពេទ្យអ្នកនគ្នារក្សា3កុំ3ការពេទ្យរបស់ក្រសួងសុខាភិបាលដោយករណីស្លាប់សរុបនៅក្នុងប្រទេសកម្ពុជាយើងគឺមាន242អ្នកហើយដោយករណីថ្មីគឺមាន6អ្នក កិត្តមកត្រឹមថ្ងៃទី4ខែមិថុនាឆ្នាំ2021នេះករណីនាំចូលពីក្រៅប្រទេសមានសរុប1024អ្នកចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា